បាទធម៌ទាំងឡាយនឹងមានចិត្តជាប្រធាន សម្រាប់អ្វីអ្វីហ្នឹងក៏ដោយសារតែចិត្តប៉ុន្តែចិត្តនឹងមិនមែននាំតែសេចក្តីសុខនឹងមកឲ្យនោះទេជួនកាលនឹងនាំមកនៅសេចក្តីសុខជួនកាលនឹងនាំមកនៅសេចក្តីទុក្ខបាបបុណ្យកុសលអកុសលនឹងចិត្តសម្រេចការងារក៏បានមិនសម្រេចក៏បាន អាស្រ័យទៅលើចិត្តនឹងជាប្រធាន ជាអ្នកនាំផ្លូវនៃកិរិយាចិត្តនឹងគឺគ្មានប្រទះគ្មានសំបែងប៉ុន្តែចិត្តនឹងយកអត្តភាពណាខ្លួនយើងធ្វើជាទីជំរកយកសរីរៈធ្វើជាផ្ទះរបស់ចិត្តរួចហើយចិត្តនឹងក៏តាំងខ្លួននឹងជាធំណាជាអធិបតីរបស់ខ្លួនរួចសម្រេចអ្វីៗអាស្រ័យទៅលើចិត្ត នៅពេលណាដែលចិត្តដែលទទួលអារម្មណ៍ហ្នឹងពីខាងក្រៅកើតនៅសេចក្តីល្អហ្នឹងប្រកបទៅដោយសោមនស្សរីករាយចិត្តនឹងក៏នាំមកនៅសេចក្តីសុខសុខទាំងកាយណាសប្បាយទាំងចិត្តនៅពេលណាចិត្តនឹងរលត់បាត់បង់នៅសេចក្តីសោមនស្សរីករាយភ្លាមណា ចិត្តនឹងចេញទៅទទួលអារម្មណ៍ពីខាងក្រៅនឹងនាំរឿងរ៉ាវណាមិនល្អចិត្តនឹងក៏នាំមកនៅសេចក្តីទោមនស្សប្រកបទៅដោយសេចក្តីទុក្ខមកឲ្យសុខទុក្ខអាក្រក់ល្អសខ្មៅបុណ្យបាបណាមានចិត្តជាប្រធានជាអ្នកកំណត់ជាអ្នកនាំមុខចេតសិកធម៌យ៉ាងណាបុគ្គលដែលមានចិត្តណាទៅដោយទោសៈដោយប្រទុះហើយការពូលក្តីការធ្វើក្តីសេចក្តីទុក្ខរបស់បុគ្គលនោះរមែងជាប់ជំពាក់នៅក្នុងខ្លួនជានិច្ចបីដូចជាកង់រទេះដែលវិលជាប់ទៅតាមស្នាមជើងគោដែលកំពុងតែវិលទៅមុខពាក្យតធរទាំងឡាយ ទោះបីជាចែកតាមប្រភេទផ្សេងគ្នា មាន4ប្រការណាគឺគុណធម៌មួយទេសនាធម៌មួយបរិញ្ញាតធម៌មួយនិងនិស្សតនិជីវធម៌មួយតែក្នុងទីនេះព្រះមានព្រះភិក្ខនិងព្រះអង្គទ្រង់ត្រាស់សម្ដែងសម្ដៅយកចំពោះនិស្សតនិជីវធម៌នោះ បានសំដៅយកអរូបខណ្ឌនេះទាំង3គឺវេទនាខណ្ឌសញ្ញាខណ្ឌនិងសង្ខារខណ្ឌធម៌ទាំង3នោះគឺជាតួនៃចេតសិកដំណើរនៃចិត្តបានដល់ចេតសិកធម៌ទាំង3នេះពាក្យថាចិត្តគឺចិត្តទាំងអស់ប្រកបទៅដោយភូមិ4នឹងសំដៅដល់កាមាវចរៈកុសលចិត្តជាដើមតែក្នុងទីនេះព្រះអង្គនឹងកំណត់យកតែចំពោះតែចិត្តទោមនស្សសហកតាំងណាបដិខៈសម្ពយុត្តតែម្យ៉ាងសួរថាចិត្តនឹងមានវត្ថុជាមួយគ្នាមានអារម្មណ៍នឹងជាមួយគ្នាកាលកើតនឹងក៏កើតមិនមុនមិនក្រោយគឺកើតក្នុងខណៈពេលជាមួយគ្នានឹងចេតសិកធម៌ទាំងនោះចុះដោយប្រការដូចម្ដេចបានជាចិត្តនឹងដល់មុនដោយហេតុថាចិត្តនឹងជាបច្ច័យណាឲ្យចេតសិកធម៌នឹងទាំង3នឹងកើតឡើងឧបមាដូចជាមានការរត់ប្រណាំងគ្នាមួយក្រុមណាអ្នករត់ដែលបានទៅដល់ទិសដៅមុនអ្នកនោះនឹងឲ្យឈ្មោះថាបានទៅដល់មុននេះព្រោះថាបានទៅដល់គោលដៅមុនណាជាអ្នកលេខ1គេចាត់ទុកថាជាអ្នកធំជាអធិបតីព្រោះរត់ណាទៅដល់គោលដៅមុនប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក្រុមទាំងនោះ គង់តែរត់មកដល់ទិសដៅនឹងជាបន្តបន្ទាប់ដូចតែគ្នានេះបន្ទាប់ពីលេខ1ដែរយ៉ាងណាចិត្តនិងចេតសិកក៏ដូច្នោះដែរកាលបើចិត្តមិនទាន់កើតឡើងចេតសិកធម៌នោះក៏ពុំទាន់បានកើតឡើងដែរចិត្តនឹងរត់មកដល់ចេតសិកធម៌នឹងក៏រត់មកជាប់គ្នានឹងចិត្តដែរដូច្នេះចិត្តកើតព្រមជាមួយគ្នានឹងចេតសិកពេលធម៌ទាំងពីរណាមានចិត្តនិងចេតសិកនឹងពេលណារលត់ក៏រលត់ជាមួយគ្នាដែរប៉ុន្តែចិត្តនឹងមានប្រសើរជាងចេតសិកធម៌ទាំងនោះដោយអំណាចនៃតាខ្លួននឹងជាប្រធានណាជាអធិបតីលើចេតសិកធម៌ទាំងនោះឧបមាដូចជាអ្នករត់លេខ1ណាប្រសើរជាងអ្នករត់បានលេខ2ដែរមួយវិញទៀតចេតសិកធម៌ទាំងឡាយនឹងសម្រេចអំពីចិត្តដូចគ្រឿងសង្ហារឹមណាតុកទូជាដើមនឹងសម្រេចទៅលើឈើក៏លុះយកតែឈើទាំងនោះណាមកវិចិត្រច្នៃប្រឌិតនឹងទៅសម្រេចបាននឹងក៏យ៉ាងដូច្នោះដែរចិត្តជាប្រក្រតីនឹងហៅថាភវង្គចិត្តដែលឥតទោសអ្វីនឹងមកប្រទុះដូចជាទឹកថ្លាណាលុះត្រាតែទោសនោះមានអភិជាជាដើមជាភ្ញៀវចូលមកប្រទ្រុសទៅប្រែទៅជាចិត្តនឹងមានសភាពផ្សេងផ្សេងតែនឹងហៅថាចិត្តថ្មីក៏មិនមែនព្រោះចិត្តនោះនៅដដែលហៅថាចិត្តចាស់ក៏មិនមែនព្រោះចិត្តនោះមិនមែនដូចពីដើមប្រៀបបីដូចជាទឹកស្អាតណាដែលវត្ថុមានពណ៌ខៀវជាដើមនឹងចូលមកធ្វើឲ្យសៅមងហៅតែទឹកថ្មីក៏មិនមែនទឹកចាស់ក៏មិនមែនដូច្នេះឯងព្រោះហេតុដូច្នោះបានជាប្រមានប្រភាកទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយចិត្តមានរស្មីផ្លេកផ្លេកតែថាចិត្តនោះជាឧបកិលេសទាំងឡាយនឹងជាភ្ញៀវតែងតែចូលទៅក្នុងអារម្មណ៍ទៅក្នុងចិត្តធ្វើឲ្យសៅមងបើបុគ្គលមានចិត្តត្រូវទោសណាប្រទុសរាយយ៉ាងនេះហើយទោះបីពលក្តីធ្វើក្តីក៏រមែងពលទៅដោយទុច្ចរិតរមែងធ្វើទៅដោយកាយទុច្ចរិតបើទុកជាមិនពលក្តីមិនធ្វើក្តីក៏ប្រកបជាបំពេញនៅមโนទុច្ចរិតទាំង3ប្រការនឹងពុំខានព្រោះចិត្តបុគ្គលនោះត្រូវទោសទាំងឡាយនឹងមានអភិជាជាដើមនឹងប្រទុះទៅហើយកុសលកម្មបទទាំង10របស់បុគ្គលនោះនឹងបានដល់នៅការពេញបរិបូរណ៍ព្រោះទុច្ចរិតទាំង3នោះផលទុក្ខទាំងនេះនឹងស្ថិតនៅក្នុងកាយក្នុងចិត្តនេះក៏រមែងប្រព្រឹត្តទៅតាមបុគ្គលនោះក្នុងអបាយភូមិ4ណាក្នុងមនុស្សលោកផងដូចជាកង់រទេះវិលទៅតាមស្នាមជើងគោអញ្ចឹងដែលគេទឹមជាប់នៅក្នុងនឹមកំពុងតែអូសនឹមទៅមុខគោនឹងអូសនឹមណាទៅអស់មួយថ្ងៃក្តីពីរថ្ងៃក្តីរហូតដល់គ្មានទីបញ្ចប់ក្តីក៏ពុំអាចលះបង់នៅអំពីនឹមអនុបានឡើយកាយិកទុក្កក្តីចេតសិកទុក្ខក្តីមានទុច្ចរិតជាមូលសេចក្តីអំពើអាក្រក់មានផលជាខាងដើមនឹងរួចទៅហើយតែងតែជាប់តាមបុគ្គលនោះដែលមានចិត្តប្រទុះហើយបំពេញនៅទុច្ចរិតទាំង3នោះនៅក្នុងខ្លួនរមៀលធ្លាក់ចុះក្នុងរណ្ដៅអបាយភូមិ4ជាដើមនោះយ៉ាងដូចនេះឯង